សួស្តីបងប្អូនទាំងអស់គ្នាបាទវីដេអូមួយនេះខ្ញុំចង់បង្ហាញពីសត្វល្អិតពពួក Predator ដែលវាស៊ីលើសាស្ដាំសដែកអញ្ចឹងណាហើយក៏ចង់បង្ហាញបងប្អូនថាសដែកនេះគឺអត់ដែលត្រុសទឹកទេតាំងពីដាំមកហើយឥឡូវគឺស្មៅហើយនឹងសដែកវាអាចដុះស្មើស្មើគ្នាណាមួយដោយសារវារាំងខ្លាំងពេកវាអត់ដែលមានភ្លៀងសោះអញ្ចឹងណារាំងលំមួយខែដាច់បាត់ហើយបងប្អូនទាំងអស់គ្នា បងប្អូននេះគឺជាសដែកក្រហមបងណាបងប្អូនមើលឃើញហើយហើយពពួកនេះផងគឺសិតតែពពួកសត្វល្អិតបំផ្លាញនេះពពួក predator វាស៊ីស្លឹកស៊ីអីចឹងណាមូស្លឹកមូអីរហូតមានចៃកើតឡើងដល់ចៃដល់អីទៀតចឹងណាពួកហ្នឹងសិតទីសត្វដែលបំផ្លាញហើយដោយសារសដែកក្រហមនេះយើងដាំជាលក្ខណៈសរីរាង្គអញ្ចឹងយើងអត់ហ៊ានបាញ់ថ្នាំពុលសម្រាប់ស្មៅទេឥឡូវវាមានរហូតដល់ទាំងតកៅទៀតនេះសម្រាប់ប្រភេទនេះខ្ញុំហៅពួកវាថាជាដឹកមាសដឹកមាសយ៉ានេះដឹកប្រាក់ឯមិនដឹកមាសទេនេះច្រើនមែនតើដកកពួក Predator នេះផងណាកាលណាដែលមេឃរាំងខ្លាំងពេកពពួកសត្វល្អិតបំផ្លាញវាច្រើនទៅស្ដេកនឹងគឺលូតលាស់អត់រួចទេនេះដោយសារយើងមានភ្លៀងត្រូវមួយមេពីរមេទេបានពពួកនឹងវាអាចងាប់ទៅវិញខ្លះអញ្ចឹងណានេះបងប្អូនមើលគឺច្រើនបំផុតច្រើនណាស់នេះពេញពេញស្លឹកនេះសិតតែពពួកសត្វល្អិតហើយនេះស្ដេកយើងស្មៅសុតគ្មានអឺគ្មានស្ដេកអីលូតលាស់ល្អសោះដោយសាររាំងខ្លាំងពេកដល់មកដុំត្រង់កន្លែងនេះល្អវិញវារាងល្អដោយសារតែវាគោកវារាងផុតទឹកខ្លាំងអញ្ចឹងណាពីព្រោះដោយសារស្ដេកយើងនេះអត់ទៅត្រូវការទឹកទេនេះនៅលើគោកប៉ុន្តែក៏នៅមានពពួកសមោចក្រហមនោះពពួកសមោចនោះវាខំស៊ីដូចគ្នាដែរដោយសារមេឃទឹកភ្លៀងឥឡូវទឹកទឹកអូក៏ចាប់ផ្ដើមទឹកតាមានអញ្ចឹងណាហើយបងប្អូនទាំងអស់គ្នានេះគឺជាផ្ការបស់សដែកក្រហមហ្នឹងណានេះផ្លែរបស់វាអានេះដើមចាស់ដែលយើងដាំពីវគ្គមុនទេអញ្ចឹងខ្ញុំបកក្របឲ្យបងប្អូនមើលអានេះដើមចាស់របស់វាណាបងប្អូនឃើញផ្កាវាស្អាតណាស់នេះផ្កាវាស្រស់ស្អាតមែនទែននេះជាក្របសដែកក្រហមបងប្អូនជាមួយខ្ញុំដាក់នឹងដីលើដីបណ្ដោយនេះពេលយើងដាក់លើដីចេះវាល្អជាងចឹងដីនេះបន្ទាប់ពីយើងនឹងប្រមូលផលសដែកវគ្គនេះរួចយើងនឹងអាចថាយើងនឹងស្ទូងយើងនឹងស្ទូងដោយប្រើម៉ាស៊ីនស្ទូងអញ្ចឹងណាយើងបូមទឹកដាក់ទៅយើងប្រើម៉ាស៊ីនស្ទូងវិញតែបើនៅក្រោមដើមបង្រនេះអត់អីទេបែបជាល្អរៀងល្អគ្រាន់បើអន់ណាកដាកដាដែលរៀងថ្នាក់ថ្នាក់ទឹកបន្តិចដោយសារវាភ្លៀងមកវាដកទឹកអញ្ចឹងវាចាញ់ពពួកសដែកនេះគឺវាចាញ់ទឹកណាបងប្អូនអរគ្នាដឹងបានប្រហែល B អយទេពួកសដែកក្រហមនេះពិបាកធ្វើមែនតើដើមខ្លះទៅវាធ្លោះធ្លោះល្អអាធ្លោះធ្លោះល្អហ្នឹងរឹសវាចាក់បានជ្រៅអញ្ចឹងវាធ្លោះធ្លោះល្អស្បូរដែរនេះពពួកតកៅពពួកអីច្រើនដែរណាវាដោយនេះដែរពពួកចន្លោះមេរោគបងប្អូនហើអាសសហ្នឹងអាមេអំបៅសសនេះអាមេអំបៅសសនេះទៅបាត់ណាអាពពួកចម្លងមេរោគពពួកមេអំបៅសសហ្នឹងឯងនោះបងប្អូនឃើញនោះពពួកមេអំបៅនេះសិតតែសិតតែអាអ្នកចម្លងរោគហ្នឹងតាំងអានេះតាំងអីណាពួកមេអំបៅសិតតែចម្លងរោគ